គេសួស្តីបងប្អូននេះគឺជាប្រភេទឡានក្នុងក្តីសម័យរបស់បងប្អូនហើយបាទប្រភេទឡាន Super Car បងប្អូនអើយប្រភេទឡាននេះគឺចេញសម្រាប់ឆ្នាំ2026នេះឯងតែមកចូលស្តុកក្រៅក្រៅធ្វើ promotion បណ្ដោយបាទតម្លៃវាគឺខ្ញុំចង់លក់25តែបងប្អូនបើចង់ទិញឥឡូវខ្ញុំលក់ជូនក្នុងតម្លៃពិសេសគឺក្រោម19ឡានទេព័ត៌មានលម្អិត chat មកសួរខ្ញុំបានណាបាទប្រភេទឡាននេះគឺធានាជូនបជាបានឆ្ងាយបជាអត់ឆ្លងគ្នាមិនមែន5ម៉ែត្រដាច់ហើយបជាចិត្តគ្នាឆ្លងវល់វិញហ្នឹងណាអត់ទេបាទអានេះគឺយើងលេងល្បឿនក៏បានលេង drift ក៏បានបាទហើយ model ឡានគឺយើងមាន2ស៊េរីគឺ Super Car ប្រភេទឡានប៉ូលីសនិងឡានធម្មតាបាទធម្មតាគឺយើងមានពណ៌ទឹកក្រូចត្រួយចេកស្វាយក្រហមហើយនិងឡានប៉ូលីសគឺសខ្មៅOK អញ្ចឹងឥឡូវមកមើលឡានទាំងអស់គ្នាតើមាន option អីគេបាទឡានហ្នឹងអញ្ចឹងសម្រាប់ឡានដែលយើង promotion ជាង10ដុល្លារនេះគឺ option មានភ្លើងយើងដូរ style បានបាទមិនមែន scope ទេគឺចលនាតែម្ដងបាទមានភ្លើងផ្ដេញបាទមានភ្លើងញាក់បាទហើយឡានគឺប្រភេទឡានវិលកង់4ណាបាទឡានវិលកង់4កម្លាំងខ្លាំងល្បឿនវា25គីឡូម៉ែត្រក្នុង1ម៉ោងបាទមានកន្លែងសេរី high speed low speed ហើយសម្រាប់ឡានប៉ូលីសក៏អញ្ចឹងដែរបាទឡានប៉ូលីសគឺវាមានភ្លើងខាងមុខខាងក្រោយនិងខាងលើអានោះសម្រាប់ឡានប៉ូលីសបើឡានធម្មតាមានតែខាងមុខនិងខាងក្រោយតែប៉ុណ្ណោះបាទហើយការបដូរ style ភ្លើងក៏ដូចគ្នាដែរបាទមានភ្លើងញាក់ភ្លើងបដិញស្លើភ្លើង slow ភ្លើងស្ងប់អញ្ចឹងណាហ្នឹងហើយអញ្ចឹងបងបងដែលចង់បានណាអាចរត់ទិញឥឡូវបានតន់មាន promotion ពិសេសសម្រាប់ស្តុកដំបូងបាទអញ្ចឹងអរគុណច្រើន។